បាទទឹកទី1 ចក្រមត្រៀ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 មប្រុងព្រៀបប្រកួតប៊ូស្ត្រងគិអដរិងគុណខ្មែរកងចេញម្រាមគូទី5ដល់ឈ្គូមិត្តភាពអន្តរជាតិរវាងកម្ពុជាអ៊ីរ៉ង់ទឹកទី1 round 1 បាទទឹកទី1អាយ៉ាបាទមកដល់បាទស្វាគមន៍2 3ជើងវាយបដៃស្ដាំបាទនាំលោកមេតបលេងធ្ងន់ហើយលោកមេតបថាចង់វាយមួយមួយប៉ុន្តែបាទអើ កុស1 2 មកជើងនេះ 3 បាទលោកកញ្ញាកដាលរាប់បាត់ហើយ 5 6 7 8 បាទ បន្តការប្រកួត បាទ continue ហ្នឹងហើយបាទអត់ស្ទាបស្ទង់បាទលោកមេតបថាមិនចង់ទេប៉ុន្តែដាស់លោកមេតបដាស់លោកមេតបបាទបៃស្ដាំចាប់បាទដាស់លោកមេតបសូត្របន្ធីឲ្យឲ្យដើរផ្លូវចាស់បាទបាទបាច់ស្ទាបស្ទង់អីច្រើនទេបាទឈ្នះចាញ់ទឹកមួយហ្នឹងហ្មងបាទបាទហូសែនគាត់ថាអញ្ចឹងតែគាត់មិនចេះស្ទង់ទេ បាទចលោឆ្វេងខាងក្រោមទាត់ស្ដាំខាងក្រោមទាត់ស្ដាំរបស់ពុនធីសងអាយអើយបាទអត់អីទេងើបមកវិញបានអូបាទបាទជើងស្ដាំទៀតអត់អីធាក់ស្ដាំសងចូលចាប់លោករុញផ្ដួលតែម្ដងតែមិនបានចាប់ទឹកមួយទេគ្រូនេះបាទពុនធីក្តៅលឹកជាឲ្យបាទទាត់ធ្ងន់ធ្ងន់បាទបាទធ្ងន់ធ្ងន់សងវិញមើលបាទ បាទបាយស្ដាំចូលចាប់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 កែងសងបាយស្ដាំទៅលើបុនធីបាទចលោឆ្វេងឆ្វេងលផុតបាទចាំមិនចេះមិនលផុតទេបាទគឺចូលហើយបាទគឺមិនចង់រួចហ่ะ 3 4 5 6 7 8 9 10 អូបាទគាត់នៅបញ្ញាក់សាក់សិនហ្នឹងបាទនេះកន្លែងនេះរាប់មួយសាបាទនេះចូលផ្លាតខាងលើផងបាទបាទចូលផ្លាតខាងលើបាទត្រង់នេះបាទគាត់ថាគាត់បំលាស់ទីលឿនពេកបាទកិច្ចព្យាយាមកិច្ចពេកបាទធ្វើឲ្យចំហរបស់គាត់ទប់អត់ជាប់បាទត្រង់នេះក៏ភ្ញាក់លើហ្នឹងមិនមែនត្រង់ណាតែគាត់ក្រិចជើងបាទក្រិចជើងមែនបាទឃើញបាទឥឡូវគាត់ដើរចង់រួចទេបាទគាត់ព្យាយាមកិច្ចបាទថាឲ្យត្រូវគឺអត់ទាន់ត្រូវទេបាទនេះគាត់ឆ្លោះជើង បាទសង្ស័យបាទចាញ់បាទមុនអាគមលោកមេតបធំហើយបាទមានប្រើមុនអាគមអីអត់មិញសូមផ្ដល់ទួនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសូមអរគុណបង្គោលក្រហមសូត្រប៊ុនធី